កិច្ចប្រជុំត្រួតពិនិត្យបញ្ជីបច្ចុប្បន្នភាពនិងប្រវត្តិរូបគំរូថ្មីអតីតយុវជនដែលកំពុងតែរស់នៅក្នុងមូលដ្ឋានកិច្ចប្រជុំរៀបចំត្រួតពិនិត្យការធ្វើបញ្ជីបច្ចុប្បន្នភាពសម្រាប់អតីតយុវជនដែលកំពុងតែរស់នៅក្នុងមូលដ្ឋានខេត្តកំពង់ធំនិងរៀបចំប្រវត្តិរូបថ្មីសម្រាប់អតីតយុវជនជាវិងការយឺតយ៉ាវក្នុងការទទួលបានផលប្រយោជន៍ដោយសារតែឯកសារមិនត្រឹមត្រូវតាមសំណុំបែបបទនិងដាក់ចេញនូវផែនការអនុវត្តបន្តដែលត្រូវបានធ្វើឡើងនៅក្នុងសាលប្រជុំតំបន់ប្រតិបត្តិការសក្រងកំពង់ធំនាព្រឹកថ្ងៃទី25ខែកុម្ភៈឆ្នាំ2016ពិធីប្រជុំដ៏មានសារៈសំខាន់ដោយមានការចូលរួមពីសំណាក់ឯកឧត្តមឧត្តមសេនីយ៍ត្រីសោមសុនមេបញ្ជាការតំបន់ប្រតិបត្តិការសក្រងកំពង់ធំនិងជាប្រធានសមាគមអតីតយុវជនកម្ពុជាខេត្តកំពង់ធំនិងមេបញ្ជាការរងនាយទាហាននាយរងនាយសេនាធិការព្រមទាំងលោកមេបញ្ជាការគប់កងឯកភាពផ្នែកសក្រងទាំង8វរៈសនាតូចទាំង2និងស្ថាប័នជំនាញពាក់ព័ន្ធចូលរួមសរុបទាំងអស់ចំនួន104នាក់ផងដែរលោកវរៈស្នេហ៍ត្រីសៀងហុកខាន់មេបញ្ជាការផ្នែកសក្រងក្រុងទុងសែនបានបញ្ជាក់ពីការធ្វើបញ្ជីបច្ចុប្បន្នភាពនិងប្រវត្តិរូបគំរូថ្មីដែលបានចូលអនុវត្តជាស្ដេចនៅតាមសង្កាត់ទាំង8នៅក្នុងក្រុងទុងសែនដែលទទួលបានលទ្ធផល 70% និងនៅសល់សេសសល់មួយចំនួនកំពុងតែអនុវត្តបន្តឲ្យសម្រេចបានមុនផែនការក្នុងនោះដែរលោកបានលើកយកនៅចំណុចបញ្ហាដែលជួបប្រទះនៅចំណុចសំខាន់ៗដែលតែងតែផ្ដល់នូវផលវិបាកនិងជាបញ្ហាប្រឈមក្នុងការធ្វើបញ្ជីបច្ចុប្បន្នភាពសម្រាប់ប្រវត្តិរូបថ្មីរបស់អតីតយុវជនដែលមាន3ចំណុចសំខាន់ៗមាន3ចំណុចសំខាន់ៗចំណុចទី1គឺរោគឈ្មោះនៅក្នុងបញ្ជីដែលមន្ទីរសកលវិទ្យាល័យផ្ដល់ឲ្យមិនឃើញទី2អតីតយុវជនបានចំណាក់ស្រុកទៅធ្វើការក្រៅខេត្តឬក្រៅប្រទេសទី3គឺការផ្លាស់ប្ដូរទីលំនៅឋានដែលហេតុធ្វើឲ្យមានការយឺតយ៉ាវក្នុងការទទួលប្រាក់ឯកឧត្តមឧត្តមសេនីយ៍ត្រីសំសុនប្រធានសមាគមអតីតយុវជនកម្ពុជាខេត្តកំពង់ធំបានមានប្រសាសន៍បូកសរុបនិងដោះស្រាយនូវបញ្ហាដែលប្រឈមមួយចំនួននិងបានប្រគល់ផែនការសម្រាប់ការអនុវត្តបន្តក្នុងឆ្នាំ2016ទី1គឺជំរុញឲ្យធ្វើបច្ចុប្បន្នភាពនិងប្រវត្តិរូបគំរូថ្មីអតីតយុវជនដែលកំពុងតែរស់នៅក្នុងមូលដ្ឋានស្រុកក្រុងឲ្យបានរួចរាល់តាមផែនការដោយសហការជាមួយស្ថាប័នពាក់ព័ន្ធនិងអាជ្ញាធរដែនដីទី2ត្រូវធ្វើការស្រាវជ្រាវស្រង់ស្ថិតិអតីតយុវជននៅតាមមូលដ្ឋានដែលមានជីវភាពខ្វះខាតដើម្បីអំពាវនាវដល់សប្បុរសជនឲ្យជួយឧបត្ថម្ភគាំទ្រចំណែកទី3បន្តការបោកប្រាក់បេឡាមរណៈសង្គ្រោះជូនក្រុមគ្រួសារអតីតយុវជនដែលបានពលីជីវិតនិងបានចុះទៅដល់មូលដ្ឋានដើម្បីជាការសួរសុខទុក្ខផងដែរខេត្តកំពង់ធំខ្ញុំបុរដ្ឋាទូទោះអប្សរាធ្វើសេចក្តីរាយការណ៍